ហើយមិនទៀតហើយ មិនទៀតស្អីឈឺថ្មិញនេះ ហើយឈឺថ្មិញមិនព្រម ឈឺថ្មិញខ្ញុំស្រែកលឺហ៎ មិនព្រមឲ្យលុយមកលោកខ្ញុំទៅទិញថ្នាំឲ្យ ឈួតទៅឈឺថ្មិញទៅទិញថ្នាំលេប ហាឈឺថ្មិញបើមិនទិញថ្នាំលេប អូយ ហើយស្អីទៀត ផ្ដាសាយ ផ្ដាសាយហ្នឹងហើយឲ្យតែលុយមកខ្ញុំទៅទិញថ្នាំទិញថ្នាំ តបែកនេះឈួតជានេះ ហើយហ្មងទៅណា ឯងឈឺរដងទៅទិញថ្នាំលេបចឹងទៅគ្រូខ្មែរគ្រូខ្មែរគេស័ក្តិសិទ្ធិណោះគេបកកែស្ដោះតែពីរឆាត់ទេ ងា ជា ប់ ដាច់ហ្មង ម៉ែឈឺថ្មិញហើយទៅគ្រូខ្មែរ ឈឺថ្មិញ តែខ្ញុំប្រាប់ឯងខ្ញុំមកតាំងពីបានឯងមកគិតមួយឆ្នាំណាគឺធីបរហូតធីប អូក្អក ម៉ែ អត់ទេ ដល់កឲ្យកូនម៉ែឯងហ៎ ហើយស្អីទៀតហើយ ឥឡូវម៉ែឯងគិតមើលនេះ ហើយវាមិនថៃ ឈឺថ្មិញខ្ញុំឲ្យលុយមកខ្ញុំទៅទិញថ្នាំឲ្យលេខទារកគ្រូខ្មែរ ទៅគ្រូខ្មែរទៀតណា គ្រូខ្មែរបកកែណាម៉ែ អើយលោកកាយលោ ក មកផ្ដាសាយបាត់ទឹកទេអត់ជាខ្ញុំទៅគ្រូខ្មែរជាឥឡូវហ្នឹង ឈឺថ្មិញទៅគ្រូខ្មែរលោកអាចគេស្ដោះគេអើយរឿងអីផ្សេងក៏បានគេទៅគ្រូ ថ្ងៃមុនណាខ្ញុំមានប្រហាអឺហ៊ុនទៅជាខ្ញុំនេះពីរហ៊ុនគ្រូខ្មែរស្ដោះតែពីរឆាច់ទេបាត់មួយរុនបាត់ ខ្ញុំប្រាប់ម៉ែត្រង់ឲ្យតែប្រពន្ធខ្ញុំនៅចរិតចឹងគឺទៅស្អីទៅតាមពីការឲ្យអត់មកអត់លីងមក ហើយកាត់បានតែណាកោជឿម្លឹង វាគ្មានក្បួន គេជឿភ្លុកភ្លុកដៃ គេជឿដែរក៏ប៉ុន្តែវាមានកន្លែងណាដែលគេត្រូវជឿវាមិនដែរអាណាឈឺថ្មិញទៅឲ្យគ្រូខ្មែរស្ដោះវាមិនដែរមាន ស្ដោះតែបន្តិចមកជាដាច់ទេម៉ែឯងទៅ អើយខ្ញុំអត់ខ្វល់ គាត់មានដាសាយ បាយ ផ្ដាសាយក៏ ឥ ជា ដែរ ឡូវម៉ែឯងនៅហ្នឹងខ្ញុំទៅផ្ទះឪខ្ញុំឥឡូវម៉ែឯងគិតមើលតាំងពីការហើយ វាអត់សមឃើញទេឃើញប្រៃងអត់ឃើញប្រៃងអត់ ងងទៅ វត្តឡើងគ្រូមើលលោកអញខ្មែរក៏វិលមុខដូចគ្នាឆ្ងល់ឡើង ខ្ញុំមិនដឹង អីគ្រួសារម៉ែឯងដែលឈឺថ្មិញដាស់សាយហ្នឹងទៅគ្រូខ្មែរដែរ យើងដែលថាឆ្លោះក្រិចអីទៅអាហ្នឹងយើងទៅ ថាគ្រូ ហ្នឹងវាសម គ្រូណាមិនដឹងតែគ្រូមួយហ្នឹងខ្ញុំជឿហ្មង ទៅណាទៅណាខ្ញុំអត់ដឹងខ្ញុំទៅផ្ទះឪខ្ញុំ កូនឃើញទេសំបីតែប្តីក៏គេអត់យល់ស្របជាមួយដែរ ឯងឆ្ងល់នេះកូនខ្លួនឯងមិនកាន់ជើងទៅកាន់ជើងឯប្តីហ្នឹង គេត្រូវតែកាន់ជើងគេហើយវាមិនកាន់ជើងអីមិនចាយបើកូនឯងអើយឲ្យតាមម៉ែខ្លះទៅមកទៅទិញថ្នាំទិញអីលេទៅ អត់ទេ ឯ ឥឡូវ កូនរឹង បែរទៅតាមប្តីខ្ញុំទៅប្រាប់ឪក្មេកហ្នឹង អើ គ្រូគេប្រកែកហ្នឹងអី បាទជំរាបសួរសบายចិត្តណាយប់ម្សិលមិញដែលខ្មែរស្មើជាមួយតៃប៉េមិននឹងធម្មតាទេណាពិធីកហូរដោយពិធីកតែអាក្រិបអ្នកមើលនេះក៏ហូរចង់អាយ៉ះទេអស់ហើយបាត់ហើយម្សិលមិញមានបានសบายអីគេអត់ បាទ សบายគេអត់សមមិញ រឿងទាត់បាល់ខ្ញុំសบายចិត្តប៉ុន្តែរឿងមិនសบายចិត្តប្រពន្ធខ្ញុំឈឺថ្មិញទៀតទៅគ្រូខ្មែរឲ្យឯងគិតមើល ឈឺថ្មិញទៅមើលគ្រូខ្មែរមែនតែឈឺថ្មិញទៅមើលពេទ្យថ្មិញ ផ្ដាសាយខ្ញុំថាអូនឯងឲ្យលុយមកបងទៅទិញថ្នាំឲ្យអត់ទេកបនឹងគ្រូខ្មែរ ហើយចេះនិយាយប្រខូចប្រពន្ធមកនេះ អត់មានប្រខូចទេខ្ញុំប្រាប់ឪតែខ្ញុំដល់កតាំងពីការហើយអ្នករវល់នេះអ្នករវល់នោះខ្ញុំព្រីរហូត វាទៅអញ្ចឹងវិញទៅ ព្រីដេកផឹកទឹកដេកផឹកទឹកដេកអត់ ស៊ីបាយផឹកទឹកដេកស៊ីបាយផឹកទឹកដេក ទឹកដេក ហើយប្រពន្ធឯង ពុនខ្ញុំអូយឈឺមិញអូយបងអាលៀបពងកទៅគ្រូខ្មែរ ហើយធ្វើប្តីគេនេះបើប្រពន្ធឈឺថ្មិញយ៉ែនាំទៅពេទ្យថ្មិញ អត់ទៅទេឲ្យខ្ញុំជូនទៅគ្រូខ្មែរ ឈឺថ្មិញដល់គ្រូខ្មែរ បាទអញ្ចឹងខ្ញុំបើថាកើកាត់ខ្ញុំប្រាប់ប្រងលេងចោល កើតមិញនិយាយគ្នាសិនមើល មកចាំមើលមកណាកូនភាសាដល់ល្អ ទៅគ្រូខ្មែរ គិតមើលឈឺថ្មិញវាវល់ទៅគ្រូខ្មែរទៀត ហើយឯអ្នកឯងអត់ចេះណែនាំកូននេះអាច អូខ្ញុំណែនាំឆ្អែតឲ្យខ្ញុំលាបប្រេងកាឡាមួយថ្ងៃពីរបីកងខ្ញុំជិះក្បាលឲ្យ30 និយាយជឿមិនថ្ងៃមុនប្រហែលថ្ងៃមុនខ្ញុំកែក្បាលកើតកែគ្រូខ្មែរស្ដោះខ្ញុំបន្តិចជាដាច់ហ្មងបាត់ កែក្បាលគ្រូខ្មែរព្រំបាក់អង្គែនឹងគេ បាត់កែទៀត នេះអាគ្រូនឹងមុខ ហើយ មិនវិញ ឆ្ងល់គ្រូណាក៏ស្ដោះតាំងពីអង្គែតាំងពីចៃឡើងខ្ញុំឆ្ងល់ ខ្ញុំមកលឺដែរ គាត់កាត់ចៃក៏ស្ដោះដែរ អត់ទេខ្ញុំជឿហ្មងគ្រូមួយហ្នឹងខ្ញុំមិនដឹងទេខ្ញុំដឹងតែជឿគ្រូមួយហ្នឹងខ្ញុំស្តពុកឲ្យម៉ែឲ្យប្តីខ្ញុំមិនជឿឲ្យទៅខ្ញុំទៅខ្លួនឯង ឃើញលោកបងអញគិតមើលបើរឹងម្លឹងម្លឹងនេះ ហើយខ្ញុំដល់អញ្ចឹងខ្ញុំ ងប់ងល់ ខ្ញុំនិយាយមិនបានហ្មងខ្ញុំនិយាយអត់បានក ូននេះចរិតតូចមកអញ្ចឹងមកឲ្យគ្រូមិន អើយពីមុនមកដូចមិនអី បាទ តែដល់ឥឡូវនេះ មិនដឹង មិនដឹងអ្វី អត់អីទេ ចង់ដឹងម៉ែចង់ដឹងមុខគ្រូនឹងមិន អូយណា នេះពុនខ្ញុំទៅនេះពុនខ្ញុំទៅសង្ស័យ ហើយគ្រូនេះគេនៅណាខ្ញុំឆ្ងល់នេះវាចេះតែបាត់នេះ ខ្ញុំតាមតាមនេះ ស្គាល់ខ្ញុំស្គាល់ខ្ញុំធ្លាប់ជូនទៅម្ដងហើយទៅតាមនំណោះ ធ្លាប់ជូនទៅដែរ បាទ បាទ ចាំ លើក ទៅនឹងអត់បានអត់ ចាំផ្លូវ ទៅមើលមុខគ្រូ ចង់ ដល់មិន ដឹងមើល ព្រិចមីសួរ អា តា ផ្លុំឲ្យជាមួយខែសក់ដុះខ្លះហ្នឹងទៅ រយរយ ត គេយកទៅ ទឹកព្រោះព្រំនោះ ទឹកព្រោះผมគេយកទឹកហ្នឹង ថ្មីញ៉ៃណាខែក្រោយដុះហ่ะ ហេដឹងម៉េច អាមិនចេះទេឯងអត់ជឿគ្រូសោះមកអី ចឹងខ្លាំងខ្លួនឯងផ្លុំឲ្យខ្លួនឯងបាត់ជ្រួញចឹង គួយមកគួយមកទីហឹងសាចូលរូប ធ្វើអីណា សក់ឯងវាក្បាលឯងវាក្តៅពេកបានវាសក់វាដុះនោះ វាចឹងដែរមកយកតកផ្សំហ្មង ហើយតែនឹងចិត្តតិចអីហ៎ អានេះអត់សូវ តវ៉ាណា អូយ គួយឲ្យស្ងៀមមកឯងជៀសគ្រូអញហត់អីសក់ឯងនេះគេហៅថាកាត់ពួកអ៊ីលៀនថាហោះឲ្យយល់ទេ ហើយកាប់បានហើយ អញលុយទៅសក់ទៅ អូយឡើងចង់ពោក្បាលអស់ហើយ ឯងស្បួរ នេះកាប់បានដោះ ហាមកអាចផ្លុំ ញើវាមិនដែលមានគ្រូមកពីណានោះហាមកផ្លុំចូលមាត់ធ្វើម៉េចហេយកដុំនិយាយវិញខ្ញុំមីក្រូនិយាយនេះ អូឯងអង្គុយមក អូអាឡៃ មេវត្តហើយអញអង្គុយ ធ្វើម៉េច អង្គុយមកអញស្រោចទឹកឲ្យ អូយត្រជាក់ងាប់វិញស្រោចទឹកទៅភ្លៀងហើយមិញហ្នឹង អង្គុយមក តែទៅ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 ហ្នឹង មើលទៅនកមើលទៅនក អូយ មើលទៅនកផ្អែកមកស្រួលមកចឹងទឹកមុនចូលអីជៀបដល់អាលីអី ចាក់សាច់ អង្គុយស្ងៀមមក ហើយចឹងឲ្យចង់ឲ្យដោះ អាចចង់នោះដកចោលអស់នេះដោះថាថ្មីគេអានឹងមិនមាន គ្រូចាក់ទឹកហ្នឹង ផាសផាស អូ ខ្មែរស៊ីតែប៉ែ20អត់ទៅខ្មែរស៊ីតែប៉ែ20មកពីស្មើបាទ អីគេខ្មែរស៊ីតែប៉ែ ហើយមើលបានតនេះ មើលខ្មែរស្មើមួយតែប៉ែ អើយកអញសម័យឃើញបានតអញឈួរនេះ នេះវាធាត់តែប៉ែស្មើមួយខ្មែរណាទៀត នោះបើដាក់ចឹងសងំណា ចាក់សួរ គួយមក អឺ គ្រូ មកអុយ ងាសួរគ្រូ ចេញចេញ ទេ សក់ឯង20ឆ្នាំនេះកុំដុះទេ អាទៅចឹងមកផ្លែទៅ គ្រូ គួយ អាមួយនឹងឈឺអី សក់ផ្លុំឲ្យដុះ អូហើយដោះមែនអត់ ដុះហើយនេះ អូយបកែមែនណាគេខ្ញុំជឿគ្រូខុស អីខ្ញុំមិនតចប់ហ្នឹងណា ហ៎ ខ្ញុំមិនតចប់ហ្នឹង ចាប់បីទៀតបើសក់តែប៉ុណ្ណឹង អេមួយថ្ងៃអីអត់ឲ្យគ្នាងើបហើយដល់ពេលឥឡូវឲ្យគ្នាងើបស្រីអត់តន់ហៅដង នាំចរូនជាតាឯងមកផ្លុំទៀតក៏មិនដុះដែរ អាអត់ដោះឲ្យឈប់ដោះឲ្យសាក់វា អ្វីអានេះងាប់មួយតែប៉ុណ្ណឹងនេះជឿអី គ្រូខ្ញុំនេះឥឡូវខ្ញុំធូរថ្មិញខ្ទុក អាកាលេក្បាលនាងសង្កេញផ្លុំឲ្យមកចេះ អូយលោកគ្រូបាត់ឈឹងហ្មង យ៉ាង អូយអង្គែឡើងពេញក្បាលគ្រូសិចចៃទៀតគ្រូផ្លុំឲ្យខ្ញុំតែម្ដងជាដាច់ហ្មង ណាហើយចុះ បន្តិចទេ អាកញ្ចក់បាក់ ហើយលោកមុនហ្នឹងឯងកញ្ចក់ខ្ញុំមិនអាសាបាក់ ណាង តិចតិចបាក់ពីថ្ងៃបាក់ឥឡូវមានណា ជា ខ្ញុំតចែលទៅរឹងហ្មងនេះ ណា បកែលោកគ្រូ តែ គ្រូបកែផ្លុំតចែលតា កាលមុនដូចដួល ឥឡូវឈឺថ្មិញ កាលដួលម៉ូតូចំដៃខ្ញុំផ្លុំឲ្យបាត់ហើយ បាត់ដែរគ្រូបាត់ឈឹងហ្មងនេះ បែបពីលេខធ្វើការហើយ ណែបើមិនកាក់កបគេមិនមកអញទេ ដួលម៉ូតូបាក់ដៃទៅតំខ្លះដួលម៉ូតូកន្លះដៃត របៀបគេគ្រូមើលជាហើយនេះខែតែល្មើគុណគ្រូហ្នឹងណា អាល្មើគុណ ល្មើគុណហ្នឹងនេះ ថ្មីឯងអត់ដុះមកជីវិត ឥឡូវគេផ្ដាសាយលោកគ្រូអើយ សាយ ហ្នឹងហើយ បាច់ទេឆ្នាំគេលក់លេខដាច់ហើយ ហើយថៃហ្នឹងធ្វើអី ចា ចាយតែមក អត់ទេ តាទៅចូលមែនតែន អេអានេះចូលអីអា ងំមាត់មើលហើយខំ អឺ ចឹង ហេដូចមែនលោក ទឹកហើយ ដូចអី ដូចស្វា ច្បាញ់ឆ្នាំវោកអាងាប់ មិនឆ្នាំទេឆ្នាំក៏ឆ្នាំហ្នឹងមុខក៏មុខដូចហ្នឹងដែរ ដៃស្អុយ គ្រូដៃទៅចេញពីបន្ទប់ទឹកមិញ ទៅទឹកឲ្យឯងអញស៊ីបាយ អត់លាងសាប៊ូដៃគ្រូធ្វើអី តផ្លុំហើយនាងអើយ អូផ្លុំគ្រូធ្វើមិនក៏បានដែរឲ្យតែខ្ញុំជាខ្ញុំផ្ដាសាយហងក្អកលាបគុំកឈឺថ្មិញ គ្រូលោកបីលោកគ្រូបកែ បាទ ទៅញ៉ៃណែតប៉ មក ចាំមើល ខ្ញុំ គ្រូធ្វើ សារមក គ្រូផ្លុំតែពីរខែជា គូសាអី ខ្ញុំខ្ញុំ អនេះផ្ដាសាយ បាទ ជំងឺ100មុខ ខ្ញុំមកស៊ីបាយឆ្អែតតែចេះអង្គុយដេកលោកគ្រូស៊ីឆ្អែតអង្គុយដេក ដេកទៅតែយើងអត់ដេកយើងប្រឆាំងបាយ ម៉ែឈឺអីប្រាប់គាត់ ប្រាប់ គាត់ជួយ គាត់មកប្រាប់ប្រាប់មក លោកគ្រូម៉ូតូខ្ញុំបាក់ចតនៅមុខផ្ទះអញ្ចឹងដល់ខ្ញុំចូលទៅក្នុងផ្ទះទៅចេញមកវិញខ្ញុំឃើញចោលពងកាច់កម៉ូតូតែខ្ញុំធ្វើម៉េចទៅ យកឯងមិនដឹងតាមចោល ខ្ញុំឲ្យហ៊ានសួរសិន ក៏ល្ងងណាល្ងងនេះ គ្រូជួយជួយពុក លោកគ្រូដល់ពេលខ្ញុំហេវបាយខ្ញុំធ្វើម៉េចទៅ យកមិនដួសជ្រះទៅ អូអត់បាន អីក៏ល្ងងណាល្ងងនេះ គេលោកគ្រូលោកគ្រូលោកគ្រូអឺខ្ញុំឆ្កែរកខាំខ្ញុំធ្វើមិនទៅលោកគ្រូ យកមិនឯងរត់ អូភ្លេច ម៉ែនេះមកចេះនេះសួរ អីអត់ឆ្កែខាំ បាទបាទ និយាយពីចៅវារកលោកខ្សែភ្លើងធ្វើម៉េចទៅលោកគ្រូ ទាញណៃវិញមកឆក់ងាប់អើយអាលោកសាប់លើងធ្វើសួរទៀតឆក់ងាប់ ម៉ែសួរចាក់ប្រធានមក លោកគ្រូលោកគ្រូខ្ញុំជិះម៉ូតូតាមផ្លូវចេះខ្ញុំឃើញក្រដាស100ដុល្លារនៅតាមផ្លូវតែខ្ញុំគិតធ្វើម៉េចលោកគ្រូ មិនខ្ញុំចុះហ៎អាល្ងងអាមួអាម៉ោអីរំ100ហើយ40ម៉ឺនណាហើយក៏ល្ងងមក អត់បានហឺ ហមហើយពុកចាំមិនសួរគ្រូ អញដាក់មកដប់អញយ៉ាខ្វោកលើ ឡាយបើហឺមកមានអី ភ្លើអញ្ចឹងណាក្រ លោកគ្រូថ្ងៃ7ខ្មែរយើងទាត់មួយតៃប៉ែណាឈ្នះណាចាញ់ អញដឹងហើយ ណាឈ្នះណាចាញ់ អត់ដឹងទេចាំមើលសិន គ្រូហ្នឹងដែរ តន់លេងមកសួរគ្រូមិនដឹង និយាយលោកគ្រូលោកគ្រូលោកគ្រូខ្ញុំសួរមួយលោកគ្រូមកឃើញភ្លើងឆេះអញ្ចឹងណាចូលមកយើងលោតចូលភ្លើងមកទៅ ងាប់ទៅអាងាប់ អេបែនេះ សួរគីឡូ បើឡើយសួរអស់មកតា អត់ទេ ចង់អស់មកដប់ទេ សួរ សួរសួរ សួរអស់មកសួរមកឈប់ហ៎ សួរខុសរឿង ឈប់ហ៎ ណែលោកគ្រូពងពងព្យាបាលប្រពន្ធប្រភ្លីប្រភ្លើចឹង មិនបាយទេទឹកងាប់ ទោសលោកគ្រូសុំទោសសុំទោសគ្រួសារខ្ញុំតែអញ្ចឹងគ្រូ និយាយពីពោតណាគេស៊ីទៅ ម៉ែ ពោតគេស៊ីទៅសាច់អត់ស៊ីស្នូលអត់ស៊ីស្នូល លោកគ្រូជួយជួយជួយស្ដាយម៉ែផងគាត់រៀងជាប់សរសៃ គេស៊ីតែសាច់ក្រៅស្នូលអត់ស៊ីណៃ ពូញឯងក៏ស៊ីស្នោលអេសួរប្លែកតែកបីចង់អស់ហើយ លោកគ្រូលោកគ្រូម៉ូតូខ្ញុំពងជិះស្រាប់តែលុតដល់ខ្ញុំបើកបោះអស់សាំងខ្ញុំធ្វើម៉េច អូយពុក ជួយអញមិនចាក់សាំងអាងាប់អើយមិនក៏មកសួរអញវិញសួរអស់មកសួរអស់មក អើឈប់ហើយ រំខានហ្មងពុកអត់ម៉ែ ឈប់ហើយលោកគ្រូ អីមិនចាំអីចង់អស់ហើយ ធ្វើគ្រូយូរហើយលោកគ្រូ ជាង10ឆ្នាំហើយ ផ្កាយ ហើយចុះប្រពន្ធកូនអីហ៎ គេលែងបាត់ហើយ អូហើយបានកូនម៉ានស្រីម៉ានផងម៉ាន 4ទៅ1 អូហើយម៉ែឪនៅទាំងអស់ដែរ ថាក៏បានដល់សួរ ម៉ែ ពុនយូរម៉ានលោកគ្រូពុនលោកគ្រូយូរម៉ាន ខ្សែជាង ហើយប្រពន្ធលោកគ្រូនឹងស្រីដែរ អីម៉ែ អាណាយកប្រុសអត់មានកូនហ្នឹងមកដប់បាក់កងឥឡូវហ្នឹង សល់តិចទៀតអស់ លោកគ្រូទៅកន្ទប់ទឹកម្សាគ្រូចិត្តអស់មកដបហើយចិត្តអស់មកដបទៅទប់ទឹកម្សាបាត់ជើងម្សាទៅមកវិញ ញីមកចេះអាខ្មោចលងនេះ លោកគ្រូទឹកហ្នឹងមានរសជាតិមិនទេគ្រូលោកគ្រូហេបាយនៅ ស្អីហើយហើយ លោកគ្រូទៅរៀនអាផ្លែទៅរៀនយើង1គីឡូមក តែអី សួរដល់ផ្លែតរ៉េនគីឡូ អញសុំបបង គ្រូអ្នកលក់តរ៉េនហើយ សុំបលោក បាទ លោកទាំង4សុំផ្អាកសួរសិនមកលោក ឈប់ហើយ ណា បាទ គឺបើចង់រួចទេនេះ យ៉ាយ៉ា ពុកឯងម៉ែសួរចឹងងាប់គ្រូងាប់គ្រូមានរឿងលើផឹកឡើងហោ លោកគ្រូបើកមកដបទៀតលោកគ្រូនេះបើកមកដបទៀត លោកគ្រូ បើកមកដបទៀតហើយហ្នឹងអស់ហើយ យាយលោកគ្រូបើសិនផឹកអស់ម្ដងចឹងអាចទៅរួចម្ដងទៀត ហើយក្បាលសួរ ឈប់សួរ មានសួរណា ដល់ទី2ហ្នឹងឯងងាប់អញលើ បាទ លោកគ្រូឲ្យលឿនមកនេះជំងឺខ្ញុំមិនទាន់ជាណា អូយគ្រូឯងដកដង្ហើមហ្នឹងអ្នកឈឺលេងឈឺបាត់ កន្លែងជក់លោកគ្រូស្ដាប់លោកគ្រូឥឡូវភ្លេច ឈប់សួរលោកគ្រូឈប់សួរបាទ ឲ្យលឿននេះឈឺទៀតអីអុយ យាយលោកគ្រូលោកគ្រូអាចផ្លុំទាចទឹកជាដែរ ជួយហិតជួយហិតគ្រូ ទឹកទឹក ហើយលោកគ្រូលោកគ្រូខ្ទេចទឹកមុនហើយលោកគ្រូប្រពុបទឹកមុនហើយ មិនចឹងគ្រូ ឯងសួរម៉ងម៉ងណា លោកគ្រូជាងបាត់អីលោកគ្រូ អាណាធំបាន លោកគ្រូមានជើងបាត់ជីទុកលេងតាមអង្គាភាសាទឹកចឹង គុំថានូមកតន់ណាចេញទឹកភ្នែកក៏មកអត់តន់ដែរអើយទាំងពួរ ឲ្យទៅកន្ទប់ទឹកម្សាអត់ទៅទេ ឥឡូវមកគេនេះជំងឺ តែ ខ្ញុំ អា ទៅ តែអញសួរតិច ណា អញសួរអាទឹកឯងមកឯងនឹងមកធ្វើអី មកមើលនេះហ្នឹងឲ្យខ្ញុំឲ្យគ្រូមើល មើលអី មើលខ្ញុំដោះសក់កាលគាត់ថាខ្ញុំមួយខែទៀតដោះថ្មិញហើយ មួយខែទៀត បាទ អញស្គាល់ឯងតាំងពីទូចនៅក្រែកកំពង់ចាម ហ្នឹងហើយខ្ញុំ ឯងថ្មិញឯងតែប៉ុណ្្នឹងសោះឥឡូវអាយុ20ជាងឯងឲ្យគ្រូនឹងផ្លុំឲ្យដោះថ្មិញ ហ្នឹងចង់ដឹងគ្រូតែខ្ញុំពីដើមពីកណាត់មកខ្ញុំចិនចា ឯងតែប៉ុណ្្នឹងថ្មិញក៏ប៉ុណ្្នឹងសល់ប៉ុណ្្នឹងឯង ហើយចេះផ្លុំឲ្យដោះសាក់ទៀត បាទ ចេះទាំងអស់ ហើយឈឺថ្មិញចេះផ្លុំឲ្យបាត់ទៀត បាទ ផ្ដាសាយហ្នឹង បាទ ក្បាលអង្គែផ្លុំឲ្យបាត់អង្គែទៀត ហ្នឹង ដួលម៉ូតូអីក៏មកគាត់ដែរ ហើយបើស្មាទោសយើងនិយាយឲ្យអស់សោះ ដាច់ជាពីរមកផ្លុំជាប់នេះទៀត អ្នកការរដងដាតផ្លុំទៅដាច់ប៉ាត់ហ្មង អូអត់ហ៊ាន មិនបានអត់ហ៊ាន បាក់ឈ្ងោកផ្លុំ ហើយបានបបាឈ្ងោកផ្លុំ កន្លែង គេថៃ កន្លែងគៀនកោះវិញ លោកគ្រូហើយកុំបកប្រាស់គេពេកខ្ញុំដឹងហើយរឿងអ្នកណាឈឺថ្មិញមកផ្លុំឲ្យបាត់នោះមិនដែលទេតែបើឈឺភ្នែកជឿមែនគ្រូខ្មែរបើថាថ្មិញគឺបែកថ្មិញហើយ ខ្ញុំមិនមែនថាមិនឲ្យជឿសោះទេ ហ្នឹងហើយ គ្រូខ្មែរក៏គេជឿដែរខាងស្ដោះខាងបាក់ខាងក្រិចអីហ្នឹងនឹងគ្រូខ្មែរក៏គាត់ប្រកែដែរតែក៏យើងត្រូវតែជឿជាក់លោកគ្រូក្បាលពោះធំហ៎ មកដបជាងហ៎ ក៏យើងត្រូវតែជឿជាក់ទៅលើពេទ្យដែរអូយបើឈឺថ្មិញក៏មកផ្លុំស្អីក៏មកផ្លុំដែរនេះវាដូចជាជឿវាដូចជាជឿហួសហេតុពេក ហ្នឹងហើយឥឡូវកូនឯងទៅពេទ្យថ្មិញឲ្យគេដក ចាមិនមែនថាមិនជំនឿទេយើងក៏ជំនឿដែរយើងត្រូវតែជឿ នាងមែនអត់ ខ្ញុំស៊ីឡាក់អ្នកខ្លះដែរហ្នឹង ហើយស៊ីឡានបានអត់គ្រូនេះចេះស៊ីឡានអត់ អត់ទេខ្ញុំចង់ស៊ីឡាក់ស៊ីឡាក់អ្នកណាចេះជឿមកជឿទៅណា ស៊ីឡាអ្នកណាក៏ជឿទៅអ្នកណា របៀប ជឿទៅ មកទៅបើគេជឿក៏ជឿទៅគេមិនជឿក៏ឲ្យទៅណា តែបោកគេចឹង ជួនកាលជួនកាលគាត់ឈឺថ្មិញ ហ្នឹង គាត់មកពីផ្ទះគាត់ដាក់ថ្មិញហើយគាត់លេបថ្នាំហើយតែមកដល់ហ្នឹងវាមិនទាន់បាត់ឈឺខ្ញុំផ្លុំមកឆាត់បាន10នាទីហ្នឹងជាទៅគាត់ថាខ្ញុំប្រកែ អង្គពិតឆ្នាំទៅជ្រាប តាមមកដល់គ្រូហ្នឹងជ្រាបបាត់ល្មមហ្នឹង ចេះបានតិចតួចទេណា ហើយឈប់ទៅកុំធ្វើអញ្ចឹង មិនធ្វើចឹងទៀតទេ ហ្នឹងហើយ ចឹងខ្ញុំទៅពេទ្យថ្មិញ ទៅពេទ្យថ្មិញទៅ មិត្តនេមកទៀតមក ហ្នឹងបាច់មកទៀតកូន អេចាំខ្ញុំទៅទេចាំខ្ញុំមក ហ្នឹងហើយ គឺបានទេបាទរឿងកំប្លែងសិនមកតែចប់តែប៉ុណ្ណេះរកកំហុសឆ្គងមួយក្រុមខ្ញុំបាទសម្ដែងតែមានការខុសឆ្គងនិងពិពិធដោយប្រការណាមួយសូមមេត្តាខន្តីពិទោសដល់ក្រុមខ្ញុំបាទផងសូមអរគុណសូមជម្រាបលា។